ចង់ចេះហ្នឹងមិនក៏ឲ្យទៅសម្លាប់អាចារ្យវិញតែសម្លាប់ទៅដែលរស់ លោក ណា បាន ណែ អាចារ្យ អេសម្លាប់អាចារ្យមិនសម្លាប់លោកទេពាក្យគេអញ្ចឹងមកយើងចង់ គេគេដាក់ស្លាប់អាចារ្យ ហ្នឹងហើយ គឺយកភ្លើងដុតដុតអាចារ្យ ណា តែលឺពេក សម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដុតគល់ចង់បានផ្លែផ្កាប៉ុន្តែយកភ្លើងដុតគល់ដុតគល់ឈើដុតគល់អីវាងាប់ដើមឈើនឹងទៅបាត់ហើយធ្វើម៉េចបានផ្លែផ្កាអីទៅណាដែលអាចារ្យថាមើលទៅដូចផ្ទុយអញ្ចឹងណាណា តែពិតទៅមែន វាអាចនឹងលក្ខណៈឲ្យយើងពិចារណាអញ្ចឹងណាហ្នឹងហើយឲ្យយើងកាត់ចម្ងល់ណាចង់ចេះណាចង់ចេះទេប៉ុន្តែហេតុអីក៏សម្លាប់អាចារ្យអាចារ្យហ្នឹងបានន័យថាម៉េចយើងយើងគិតថាអាចារ្យណានេះអាចារ្យ ពាក្យពាក្យហ្នឹងគេចូលចិត្តប្រើផ្ទុយសម្រាប់ ចាចិត្តចាដំ ណា ដូចដូចដូច អាចារ្យហ្នឹងឥឡូវយើងនិយាយធម្មតាពាក្យអាចារ្យសិនយើងធម្មតាអាចារ្យវត្តអាចារ្យអីអាចារ្យការអាចារ្យមង្គលអាចារ្យបុណ្យអាចារ្យអីយើងស្គាល់ណាអាចារ្យប៉ុន្តែពាក្យអាចារ្យហ្នឹង អាចារ្យផ្លុកក៏អាចារ្យដែរពាក្យអាចារ្យបានន័យស្មើនឹងយើងនិយាយស្រួលស្ដាប់គឺស្មើនឹងអីអាចារ្យ ស្មើនឹងអាចារ្យ អេស្មើនឹងគ្រូអាចារ្យណាគ្រូហ៎គ្រូបាជាយហ៎គ្រូឬក៏អ្នកអប់រំអ្នកបង្ហាត់បង្រៀនអ្នកណែនាំគេណាហើយគេដោយសាស្ត្រាចារ្យឃើញទេសាស្ត្រាចារ្យសាស្ត្រៈនិងអាចារ្យអាហ្នឹងកម្រិតធ្ងន់ណាឥឡូវសាស្ត្រាចារ្យតើតែងតាំងពីព្រះមហាក្សត្រណាមានរាជក្រឹត្យណាអញ្ចឹងណាឃើញណា គេថាតបទៅ កណាមានជាបណ្ឌិតហើយបាននិពន្ធសភៅអីច្រើនអញ្ចឹងបានឈ្មោះជាសាស្ត្រាចារ្យពីមុនយើងចេះតែហៅសាស្ត្រាចារ្យសាស្ត្រាចារ្យបង្ហាត់បង្រៀនធម្មតាក៏សាស្ត្រាចារ្យ professor គ្រប់តែគ្នាតាមពិតវាអត់ត្រូវណាឥឡូវมันចេញបរិជ្ជក្រឹត្យអីចឹងមកទៅបានវាថាវាមានទម្ងន់ណាវាមានគុណវុឌ្ឍណាហ្នឹងហើយអញ្ចឹងចង់អាចារ្យណាអាចារ្យអាចារ្យបានន័យថាគ្រូណាចឹងដើម្បីបានចេះដឹងទៅរៀនជាមួយគ្រូមិនចឹងណារៀនមួយគ្រូសិក្សាមួយគ្រូណាឲ្យពាក្យថាអាចារ្យណាយើងយល់ថាជាគ្រូអ្នកបង្ហាត់បង្រៀនអ្នកណែនាំផ្លូវកុំគិតតែរឿងតែអាចារ្យវត្តណាណាយល់ទេអាចារ្យទូទៅហ្នឹងហើយអ្នកបង្ហាត់បង្រៀនគ្រូអីហ្នឹងអញ្ចឹងបើយើងចង់ចេះឲ្យសម្រាប់អាចារ្យបើយើងមើលទៅតាមពាក្យហ្នឹងបើសម្រាប់សម្រាប់គ្រូវាមិនបានគ្រូណាបង្ហាត់បង្រៀនទៀតនេះសម្រាប់មែនទែនមិនចប់រឿងហើយអញ្ចឹងសម្រាប់ក្នុងនេះបានន័យថាម៉េចពោះ ហើយបើនិយាយទៅពាក្យសម្លាប់ទៅធ្វើឲ្យស្លាប់ហ្នឹងណាសម្លាប់ ស្លាប់ហ្នឹងគឺគឺណាប៉ុន្តែយើងមិនបាច់យកទៅតាមពាក្យហ្នឹងឯងពាក្យហ្នឹងអញ្ចឹងពាក្យសម្លាប់ក្នុងន័យនេះឥឡូវសម្លាប់អីបើសម្លាប់អាចារ្យវាងាប់អាចារ្យបាត់ហើយ ណា សម្លាប់ចិត្តអាចារ្យណាសម្លាប់ចិត្តគ្រូ អូយ ណែយ៉ាងវិញណាយកសម្លាប់ផ្លេងនេះណាណាសម្លាប់ សម្រាប់ចិត្ត សម្រាប់ចិត្តវិញថែមពាក្យចិត្តប៉ុន្តែក្នុងនេះគេមិនដាក់ចិត្តអីអញ្ចឹងទេសម្រាប់ចិត្តយើងយល់ហើយណាសម្រាប់ចិត្តណាអាចអាចស្រាប់បានទេសម្រាប់ចិត្តហ៎ ស្រាប់អត់បាន អេមិនស្រាប់បានសម្រាប់ ស្លាប់ចិត្តមិនស្លាប់ចិត្តស្លាប់បាន សម្រាប់ចិត្តដូចថាយកចិត្តគ្រូណាក្នុងន័យហ្នឹងសម្រាប់ចិត្តណា អត់ទេតែយកចិត្តគ្រូ យកចិត្តគ្រូយកចិត្តគ្រូដល់ចង់ចេះយកចិត្តគ្រូ យកចិត្ត ចឹងមកថាចង់ចេះត្រូវយកចិត្តគ្រូស្លាប់ស្លាប់យកចិត្ត សម្រាប់ចិត្តដូចថាវារឿងនេះពេកបាក់បាក់ស្ដាប់ហ្នឹងហើយបានពាក្យណាអរេអត់មានឧទាហរណ៍អីទេពាក្យហ្នឹងអញ្ចឹងហ្មងណាក្នុងន័យអញ្ចឹងណាបើយើងនិយាយពាក្យថាត្រង់សម្រាប់អាចារ្យតែម្ដងន័យត្រង់វាស្លាប់ហើយមានរស់ហើយណាបើនៅក្នុងន័យបើយើងចង់ប្រើពាក្យសម្លាប់ដដែលគឺចង់និយាយថាសម្លាប់ចិត្តណាសម្លាប់ចិត្តធ្វើម៉េចឲ្យគ្រូនឹងដូចថាស្រឡាញ់គ្រូនឹងពេញចិត្តនឹងយើងអីអញ្ចឹងណាអញ្ចឹងតើតួនឹងសិស្សធ្វើម៉េចឲ្យឲ្យគ្រូពេញចិត្តអញ្ចឹងទៅសម្លាប់ចិត្តរបស់គាត់ណាអានោះផ្កប់ចិត្តធ្វើយ៉ាងម៉េចឲ្យពេញចិត្តនឹងឯងណាធ្វើម៉េចតែយើងខំធ្វើល្អទៅដូចថាសម្រាប់ចិត្តអាចារ្យហ្នឹងឯងសម្រាប់ចិត្តគ្រូហ្នឹងឲ្យខំដូចថាខ្ជាក់មន្តវិជាការអីផ្សេងផ្សេងណាបើយើងចង់ចេះត្រូវតែគប់គុណលោកគ្រូអ្នកគ្រូអីអីចឹងដោយពាក្យនេះចេះទេមើលទៅដូចថាពីមុនណាខ្មែរយើងដូចថារៀនមន្តវិជាការអីផ្សេងផ្សេងគ្រូនឹងអត់សូវហ៊ានបញ្ចេញអស់ទេគឺថាបរៀនអីអីបង្ហាត់អីគឺថាមិនអោយអស់ក្បាច់ណាហ្នឹងហើយបរៀនអីទុកខ្លះឧទាហរណ៍ចេះ10អីចឹងទៅបរៀនតែ7 8អីចឹងណាហ្នឹងហើយអញ្ចឹងគឺថាកូនសិស្សហ្នឹងត្រូវធ្វើម៉េចដើម្បីឲ្យឲ្យចេះអស់ក្បួនអស់ក្បាច់ហ្នឹងគឺថាត្រូវយកចិត្តទុកដាក់អីជាមួយគ្រូប្រកបគុណលោកគ្រូអីអញ្ចឹងណាហើយការដឹងគុណគប់ទឹកចិត្តលោកគ្រូអីនេះវាជាសុជីវធម៌គុណធម៌របស់សិស្សហ្នឹងឯងមែនទែនទៅមិនចឹងក្នុងធម៌ក៏ព្រះអង្គដែងទួនាទីរបស់សិស្សធ្វើម៉េចទួនាទីរបស់គ្រូធ្វើម៉េចហ្នឹងណាប៉ុន្តែពេលខ្លះគ្រូហ្នឹងមិនបានពេញទួនាទីបានល្អអញ្ចឹងបើទោះលើថាមានការលើកទឹកចិត្តអីពីសិស្សអីខ្លះមកអញ្ចឹងណាអញ្ចឹងបានពាក្យខ្មែរយើងដាក់មកអញ្ចឹងទៅថាបើចង់ចេះឲ្យសម្រាប់អាចារ្យធ្វើម៉េចឲ្យអាចារ្យហ្នឹងគឺថាអឺខ្ជាក់ចេញឲ្យអស់នៅចំណេះរបៀនអីផ្សេងផ្សេងមន្តវិជាការអីណាក្បួនខ្នាតអីចេះ តម្លាក់មកអស់មកមិនមែនថាបរិញ្ញាតែខ្លះខ្លះទេបរិញ្ញាឲ្យអស់ឬអស់គល់អីចឹងណាហ្នឹងហើយចង់ចេះវាត្រូវតែសួរហ្នឹងហើយណាសួរគំនិតសួរយោបល់សួរការឆ្ងល់អីផ្សេងផ្សេងហ្នឹងណាហ្នឹងហើយប៉ុន្តែធ្វើម៉េចឲ្យពាក្យទៅនឹងពាក្យសម្លាប់ហ្នឹងសម្លាប់ហ្នឹងសម្លាប់ហ្នឹងហើយសម្លាប់អាចារ្យមិនមែនសម្លាប់អាចារ្យម្ដងទេគឺថាអាចថាសម្លាប់មានអ្នករបស់អាចារ្យសម្លាប់អឺភាពរឹងត្អឹងឬថាមិនចង់ផ្ដល់ឲ្យអស់អញ្ចឹងណាហ្នឹងហើយហើយមួយទៀតយើងបរមបុរាណយើងយើងតែនិយាយពីរឿងសម្លាប់អាចារ្យនេះវាមិនមែនអាចារ្យអ្នកមិនយើងនិយាយហ្នឹងគឺអាចារ្យគ្រូសម្ដៅដល់គ្រូអ្នកដតីប៉ុន្តែមួយទៀតគេថាអាចារ្យហ្នឹងគឺអាចារ្យដែលវាសេចក្តីអាក្រក់ឬថាមន្ទិលធัวគ្រឿងសាមងក្នុងសដានចិត្តរបស់យើងណាបើយើងចង់ចេះចង់ដឹងត្រូវសម្លាប់អាចារ្យដែលនៅក្នុងចិត្តរបស់យើងនេះអាហ្នឹងមួយដែរហ្នឹងអាចារ្យក្នុងចិត្តទេណាហើយអាចារ្យក្នុងចិត្តនេះមិនមែនអាចារ្យល្អទៀតមានអាចារ្យអាចារ្យយើងធម្មតាអាចារ្យល្អប៉ុណ្នេះអាចារ្យមិនល្អគេហៅគេមានអាចារ្យណាអាចារ្យទឹកនៅត្រូវអានេះយើងនិយាយកាត់ទេណាក្នុងនោះវាមានអាចារ្យទឹកអាចារ្យទឹកថេណាអាចារ្យអាចារ្យទឹកថេណាអាការដែលយើងយល់មិនត្រឹមត្រូវឯណាមានគំនិតមានអ្នករឹងត្អឹងអានោះទឹកថេអានេះមានអ្នកនេះមានអ្នកណារឹងត្អឹងអីហ្នឹងអាក្នុងខ្លួនយើងណាពេលខ្លះយើងមានអ្នកយើងមានទឹកថេយើងមានតណ្ហាចំណងចង់អីអញ្ចឹងទៅវាបាត់បង់នៅគេហៅថាភាពភ្លឺស្វាងបាត់បង់នៅគំនិតបាត់បង់នៅបញ្ញាអួតអាងអីអីអញ្ចឹងណាអញ្ចឹងយើងត្រូវទម្លាក់ចុះនៅទិដ្ឋិទម្លាក់ចុះនៅមានអ្នកឬថាសម្លាប់តែម្ដងទៅសម្លាប់អាចារ្យកិលេសតណ្ហាក្នុងខ្លួនរបស់យើងណាអាហ្នឹងបើយើងចង់ចេះយើងចង់ដឹងយើងចង់យល់យើងឲ្យមានបញ្ញាគឺត្រូវសម្លាប់អាគ្រឿងសំងក្នុងសដានចិត្តហ្នឹងអាចារ្យអាកំហូចអីទាំងអស់ហ្នឹងណាហ្នឹងហើយដល់យើងរាល់ថ្ងៃកំពុងតែសម្លាប់ហ្នឹងហើយកំពុងសម្លាប់អាចារ្យសម្លាប់អាចារ្យគ្រឿងកិលេសតណ្ហាមានអ្នកទិដ្ឋិហ្នឹងឯងកែទិដ្ឋិឲ្យត្រង់ធ្វើម៉េចមានអ្នកកុំឲ្យរឹងត្អឹងហ្នឹងហើយតណ្ហាកុំឲ្យប្រាថ្នាក្នុងកាមលោកីបាត់បង់ធម៌វិន័យអីចឹងណាហ្នឹងហើយអាហ្នឹងបានយើងសម្លាប់អាចារ្យហើយទើបមានចំណេះមានប្រាជ្ញាហ្នឹងហើយចង់បានផ្លែផ្កាយកភ្លើងដុតគល់ចង់បានផ្លែផ្កាបានន័យថាម៉េចចង់បានផលបើចង់បានផលយកភ្លើងដុតគល់នេះបើយើងគិតទៅវាតែដុតគល់ដុតគល់អីធម្មតាដុតគល់ដុតគល់ឈើគាត់អីគល់អីចឹងណាណាគល់ដើមឈើដើមអីហ្នឹងហើយដើមឈើខ្លះវាទាល់តែដុតចឹងដែរមែនណាណាក្នុងន័យធម្មតាដើមឈើដើមអីដើមឈើខ្លះវាត្រូវតែដុតគល់អីចឹងដូចខែប្រាំងអីចឹងភ្លើងឆេះព្រៃឆេះអីណាដល់ពេលវាឆេះទៅខែវស្សាឡើងវាគេថាលូតលាស់មេឃធៀងអីថ្មីបានផលបានផ្លែផ្កាអីមកអញ្ចឹងណាហើយមួយទៀតក្នុងន័យថាអាដុតគល់ពេលខ្លះយើងដូចមានសម្រាមរៀមមានអីគេដុះជុំវិញគល់ហើយយើងត្រូវកាប់ឆ្កាអីអញ្ចឹងទៅហើយយើងដុតធ្វើជីអីនឹងគល់ហ្នឹងទៅអញ្ចឹងវាបានផ្លែផ្កាអញ្ចឹងណាដើមឈើចឹងណា ភាគតិចដុតគល់ដើម្បីយកជ័រមកនេះដុតគល់ បាទមិនភាគតិចអីតែមនុស្សយើងខាងកណាខាងអីហ្នឹងក៏នេះដែរពេលខ្លះគេហៅមានដើមឈើនេះដើមអីដើមឈើទាលឈើទាលនេះឈើទាលដើមត្រាចហ្នឹងហើយហ្នឹងហើយគេដុតទៅហ្នឹងហើយដុតគល់វាទៅណាបានអាជួរ កាបាត់ជួរ ពាក្យថាផ្លែផ្កាវាបានផលផ្លែផ្កាហ្នឹងណាឧទាហរណ៍លទ្ធផលនេះអូខេប្រជុំនេះព្រឹត្តទៅយ៉ាងរលូនប្រកបដោយផ្លែផ្កាណាវាថាផ្លែផ្កាគឺលទ្ធផលដែលចេញមកអញ្ចឹងអាចារ្យណាធៀបទាំងអស់ទៅវាបងនិយាយហ្នឹងឯងហើយ ដុតក្នុងសំណាប់ ពាក្យថាដុតមួយទៀតចង់និយាយថាដុតហ្នឹងគឺជាយាមជាយាមណាជាយាមដូចថាជីជីកររកលអញ្ចឹងណាដុតកលនេះដុតកលនេះបើយើងនិយាយក្នុងន័យថាដើម្បីលទ្ធផលទទួលបានលទ្ធផលល្អផ្លែផ្កាទទួលបានចំណេះដឹងត្រូវត្រូវមិនត្រូវដុតកលភ្លើងដុតកលក្នុងន័យនេះគឺថាជាយាមដោយពាក្យថាតបៈអញ្ចឹងយល់ទេពាក្យតបៈហ្នឹងបល័យថាតបៈតបៈហ្នឹងគឺព្យាយាមអញ្ចឹងដុតកម្ដៅកិលេសដុតដោយការព្យាយាមប្រឹងប្រែងណា ខាងក្រៅគាត់ថាស្អីគេនោះតបនោះមានន័យថា ហេមកនិយាយតបៈហើយមិនតបឯណាទេអាចារ្យ ទៅសួរកណា អញ្ចឹង តបស្អីគេតប តែពីឆ្នាំនេះធ្វើតបៈធัว ណាធ្វើតបៈធัวបានន័យថាដុតដុតកម្ដៅដុតដុតកម្លោចដោយការព្យាយាមណាបងបញ្យល់ថារឿងដុតដុតកលដុតកលស្អីក្នុងន័យធម្មតាទូទៅយើងថាដុតកលឈើដុតអីវាអាចបានផ្លែផ្កាអីខ្លះមកអញ្ចឹងហើយដុតកលមួយទៀតក្នុងន័យថាប្រឹងប្រែងជាយាមជាជីកសួរដេញដោលអាហ្នឹងគឺដុតដុតកលហើយហើយដូចថាការរំលឹកមេរៀនត្រាវជ្រាវស្អីស្អីទៅរើសរើសកលវាណាដូចថាយើងនិយាយពីរឿងណាយើងនិយាយពីរឿងអាចារ្យអញ្ចឹងទៅអាចារ្យយើងត្រូវរស់រកកលវាដុតកលវាដុតកលអាចារ្យចង់និយាយថាអាចារ្យហ្នឹងមកពីអីខ្លះឧទាហរណ៍អញ្ចឹងណាអាចារ្យហ្នឹងអូអាចារ្យនេះពាក្យសំស្ក្រឹតទៅមកពាក្យថា ពាក្យ អាចារ្យ អាចារ្យៈអីចឹងមកអានេះពាក្យសំស្ក្រឹតណាហើយដល់បាលីថាអាចំអាចនេះបាត់ណានេះអាចារ្យៈអញ្ចឹងមកឧទាហរណ៍ទៅបាលីទៅក៏មកពីអីអាណាអាចារ្យៈអញ្ចឹងមកបាលីអាចារ្យៈអញ្ចឹងមកអានេះយើងរើសរកគល់ណានេះដុតគល់វាណាស្រាវជ្រាវជជីកណារករើសរកគល់វាអីហ្នឹងអាហ្នឹងបានន័យថាដុតគល់ព្យាយាមណាព្យាយាមស្វែងរកនៅប្រភពអីអញ្ចឹងទៅអាហ្នឹងនឹងទទួលបានលទ្ធផលល្អផ្លែផ្កាអីអញ្ចឹងទៅអាចារ្យយល់ទេពាក្យហ្នឹងដុតគល់នេះណា ណា អាហ្នឹងតើតើនឹងជជីកសួរអីស្រាវជ្រាវអីអីណាដោយអង្គផាននិយាយពីដើមមិញហ្នឹង បាត់ដុតចិត្តត្រូវអត់គ្រូ ដុតចិត្តក៏ត្រូវមានអីខុសដុតចិត្តអីដុតចិត្តអឺដុតចិត្តអកុសលដុតចិត្តនេះបន្តិចទេលោកនិយាយអាមួយថាដុតគល់នេះយើងនិយាយពីរឿងអាគល់ដែលមិនល្អដុត តែពាក្យថាដុតចិត្តហ្នឹងគឺបើគេក្នុងន័យបច្ចុប្បន្នគេថាស្មានពាក្យថាប៊ូលូ ណាវាអាចចឹងដែរពាក្យប៊ូលូប៊ូលីដែរពាក្យប៊ូលីដែរបើយើងទៅជា ហេ មកពាក្យថាបង្អាប់ បង្អាប់អីចឹងទៅថ្ងៃបង្អាប់គ្នាច្រើនណាស់ណាប៊ូលូប៊ូលូហើយមួយទៀតអាចារ្យដុតនេះក្នុងន័យដុតរឹសគល់អឺអានេះយើងនិយាយចូលក្នុងធัวបន្តិចហើយដុតរឹសគល់នៃអកុសលណានៃអកុសលចា សល់មូល តែយើងហៅថាអកុសលមូលហ៎អកុសលមូលមានប្រមាណនេះអកុសលមូលបានន័យថារឹសគល់នៃអកុសលអញ្ចឹងដើម្បីបាន បែបការ ចម្រើនផ្លែផ្កាទៅដោយបុណ្យកុសលដោយសេចក្តីល្អ ដុតដុតវា ណាយើងត្រូវកំតិចដុតគល់ចោលអាកុសលមូលដែលមានអីគេណាដែលមានលោភៈនេះឃើញទេលោភៈទោសៈណានេះមោហៈណាមោហៈចឹងអាលោភៈទោសៈមោហៈនេះជាឫសគល់នៃអកុសលចិត្តនេះយើងដុតចិត្តដោយអាចារ្យថាក៏ត្រូវហើយប៉ុន្តែដុតចិត្តដុតចិត្តអីដុតចិត្តខាងអកុសលណាខាងចិត្តមិនល្អណាហ្នឹងហើយមិនចឹងមានលោភៈច្រើនមានទោសៈច្រើនមានមោហៈច្រើនត្រូវដុតកម្លោចឲ្យអស់តែយើងរងថ្ងៃកំពុងតែព្យាយាមដុតនឹងឯងឲ្យវាស្រាលកុំឲ្យវាច្រើនពេកណាកោះកកាយចេញអស់មកបដៅបដៅមកហ្នឹងហើយ ទៅយើងបកស្រាយបាន បានច្រើនគ្រប់ច្រកលហកក្នុងន័យជាលោកីក្នុងផ្លូវលោកអីក៏បានមកក្នុងផ្លូវធัวហ្នឹងក៏បាន